ចឹងដែរដល់បាញ់មនុស្ស2នាក់ស្លាប់នៅបុរីពេញហួតមានក្រុមងារជាអង្គការតាមរបាយការណ៍របស់សមត្ថកិច្ចបានឲ្យដឹងថាជនដៃដល់ម្នាក់ដែលបាញ់មនុស្ស2នាក់ស្លាប់នៅបុរីពេញហួតដងស្នោគឺមានឈ្មោះថាស្រីហ្វីណាដែលគេស្គាល់និងដឹងថាមានក្រុមងារជាអង្គការតាមរបាយការណ៍របស់សមត្ថកិច្ចបានឲ្យដឹងថានៅវេលាម៉ោង 15:50 នាទីនៅថ្ងៃទី17ខែមិថុនាឆ្នាំ2024នៅចំណុចបុរីពេញហួតស្ថិតនៅបឹងឈូកសង្កាត់នេរោត្តខណ្ឌច្បារអំពៅរាជធានីភ្នំពេញគឺមានករណីផ្ទុះអាវុធជាច្រើនគ្រាប់បណ្ដាលឲ្យជនរងគ្រោះចំនួន4នាក់រួមមានជនរងគ្រោះទី1ឈ្មោះឡុងវិសុងភេទប្រុសអាយុ27ឆ្នាំស្ថិតនៅចំណុចកើតហេតុស្លាប់នៅនឹងកន្លែងកើតហេតុជនរងគ្រោះទី2ឈ្មោះឃឹមកញ្ញាភេទស្រីអាយុ25ឆ្នាំស្លាប់ក្រោយបញ្ជូនទៅដល់មន្ទីរពេទ្យចំណែកឯជនរងគ្រោះទី3ឈ្មោះសុខុមរតនៈភេទប្រុសអាយុ20ឆ្នាំរងរបួសស្រាលនិងជនរងគ្រោះទី4ឈ្មោះហុងធីរៈភេទប្រុសអាយុ24ឆ្នាំរបួសស្រាលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកាលម៉ែតរបាយការណ៍ដដែលបានឲ្យដឹងទៀតថាជនសង្ស័យមានឈ្មោះស្រីចន្ទថនភេទប្រុសអាយុ50ឆ្នាំជនជាតិខ្មែរស្នាក់នៅផ្ទះលេខ44ផ្លូវ309ភូមិ1សង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញគឺជាជនដៃដល់ក្រោយពីបានចាប់ខ្លួនសមត្ថកិច្ចដកហូតវត្ថុតាងរួមមានមួយកាំភ្លើងខ្លីម៉ាក់ស៊ីហ្គា8000ទី2រថយន្តម៉ាក់សាំយ៉ុងពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2BL 9923មធ្យោបាយជិះគេចខ្លួនទី3ម៉ូតូម៉ាក់ Honda Summer Xពណ៌ក្រហមពាក់ស្លាកលេខភ្នំពេញ 1GX9544 ទី4រថយន្តម៉ាក Toyota Rai ពណ៌ខៀវពាក់ស្លាកលេខភ្នំពេញ 2BO3654 របាយការណ៍ស្ដីពីសមត្ថកិច្ចបានឲ្យដឹងទៀតថាដើមហេតុនៃចំនួនដោយសារតែការពី3ថ្ងៃមុនជនរងគ្រោះមានការឆ្លោះប្រកែកគ្នាជាមួយម្ចាស់ផ្ទះលេខ24ដែលស្ថិតជាប់គ្នាជុំវិញរឿងរ៉ាវកាប់ដើមស្វាយនិងដាក់ស្នូហាលខោអាវលុះដល់ថ្ងៃកើតហេតុជនរងគ្រោះកំពុងនៅជុំគ្នាក្នុងផ្ទះនេះចំណុចកើតហេតុតែនោះស្រាប់តែលេចមុខជនសង្ស័យទី1មកសួរនាំរឿងឆ្លោះគ្នាជាមួយបងរបស់ខ្លួនកាលពីថ្ងៃមុនរួចមកក៏ដកកំភ្លើងខ្លីបាញ់ស្រោចទៅលើជនរងគ្រោះបណ្ដាលឲ្យស្លាប់និងរបួសស្រាលក្រោយបង្កហេតុជនសង្ស័យបានរត់ឡើងជិះម៉ូតូដែលបាក់ពួកខ្លួនកំពុងរង់ចាំបន្ទាប់មកនាំគ្នាជិះគេចខ្លួនភ្លាមៗសមត្ថកិច្ចបានចុះទៅដល់ទីតាំងកើតហេតុបន្តនីតិវិធីស្រាវជ្រាវកំណត់មុខសញ្ញាដេញតាមជនសង្ស័យតាមការឲ្យដឹងពីលោកសម្រាប់វិជ្ជការអ្នកនាំផាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាសមត្ថកិច្ចនៃនាយកដ្ឋានព្រហ្មទណ្ឌនៃអគ្គស្នងការនាយកដ្ឋាននគរបាលជាតិសហការជាមួយសមត្ថកិច្ចស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងសហការជាមួយសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលស្រុកអង្គភ្នួលឃាត់ខ្លួនជនសង្ស័យនៅស្រុកអង្គភ្នួលក្រោយចាប់ខ្លួនជនសង្ស័យស៊ីណាសមត្ថកិច្ចបញ្ជូនជនសង្ស័យនិងវត្ថុពាក់ព័ន្ធបញ្ជូនមកស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីសាកសួរបន្តនីតិវិធីគួរឲ្យដឹងផងដែរថាជនសង្ស័យស្រីស៊ីណាត្រូវបានគេស្គាល់និងដឹងថាមានក្រុមងារជាអង្គការដែលកាន់កាប់ចំនួនផ្នែកអចលនទ្រព្យហើយលោកក៏ជាថៅកែបុរីនិងម្ចាស់ដែលមានយីហោថាសុភមង្គល។